បទយូហ្គាក្រៅមេឃតែមួយតែវាសនាខុសគ្នានេះគឺជាពាក្យដែលមានអត្ថន័យជ្រៅណាស់ហើយកាន់តែជ្រៅថែមទៀតនៅពេលដែលគេឃើញទិដ្ឋភាពពលរដ្ឋក្រីក្រមិនថាចាស់មិនថាក្មេងនាំគ្នាដើរកាយសម្រាមបែកញើសជោកពេញខ្លួនដើម្បីរើសសម្បកកំប៉ុងអេតចាយដែកក្រដាសនិងរបស់របរដែលអាចយកទៅលក់ដូរជាលុយសម្រាប់ចិញ្ចឹមជីវិតនេះគឺជាជីវិតជាក់ស្ដែងរបស់ពលរដ្ឋដែលកំពុងរស់នៅជាប់ទីតាំងចាក់សម្រាមថ្មីស្ថិតក្នុងខណ្ឌដង្កោរាជធានីភ្នំពេញដើមថ្ងៃថ្មីពលរដ្ឋទាំងនោះនាំគ្នាឡើងទៅលើភ្នំសំរាមដែលពោពេញទៅដោយថង់ផ្លាស្ទិករាប់ម៉ឺនតោនលីលំនិងក្លិនស្អុយឆ្អេះឆ្អាបដើម្បីត្រៀមចាំឡានដឹកសំរាមមកដល់ពលរដ្ឋខ្លះកាយសំរាមរកសម្បកកំប៉ុងទាំងញើសជោកហើយខ្លះទៀតក៏អង្គុយសម្រាកបាត់ហត់បន្តិចមុននឹងបន្តរើសសំរាមបន្តទៀតអង្គុយយល់កូនពីខូបក្នុងខ្ទមឈើក្បែរភ្នំសំរាមអ្នកស្រីសានចន្ទធីរៀបរាប់ជាមួយនឹងទឹកមុខស្រពោនថារាល់ថ្ងៃការផ្គត់ផ្គង់ក្នុងគ្រួសារខ្វះខាតរកព្រឹកខ្វះល្ងាចខណៈកូនរបស់អ្នកស្រីត្រូវផ្ដាច់ទឹកដោះគោដោយងាកមកបាវទឹកបាយវិញម្ដងពិបាករាល់ថ្ងៃខ្វះព្រឹកខ្វះល្ងាចចំណាស់បានចំណាស់អត់ពេលខ្លះទៅមានលុយទិញទឹកដោះគោកូនចំណាស់ទៅបាវទឹកបបរដល់ឥឡូវអត់លុយទិញឲ្យឈប់មកដោយសារអត់លុយទិញហ៎ខ្វះព្រឹកខ្វះល្ងាចចឹងក៏មកគីឡូ 3,000 ពេលណាទៅអត់មានម្ហូបហូបទឹកស្អៀវចឹងពីរថ្ងៃមិនបានលក់ម្ដងបាន 30,000 ក៏ទិញទៅដោះគោអស់បាត់មកកំប៉ុងដល់ 15,000 ដល់3-4ថ្ងៃបានលក់បាន 30,000 ចឹងហើយណាមួយមានកូនតែមួយចឹងអត់មានអ្នកណាមើលគឺតែគ្រប់គ្នាដែរអ្នករស់នៅក្បែរគំនរសំរាមភ្នាក់ងារមានរូបរាងស្គមស្គាំងខ្វះសារធាតុចិញ្ចឹមខ្វះអាហារូបត្ថម្ភនិងកង្វះអនាម័យខ្លាំងហើយនៅជុំវិញផ្ទះរបស់អ្នកស្រីសានចន្ទធីនិងពលរដ្ឋផ្សេងទៀតសុទ្ធតែរុយនិងសត្វល្អិតផ្សេងៗទៀតហើរទុំពេញកន្លុកកន្លៀតគ្រប់កន្លែងបញ្ហាទាំងនេះធ្វើឲ្យអ្នកស្រីតែងមានជំងឺជាប់កាយជំងឺទាំងនោះគួបផ្សំនឹងការស្រូបក្លិនស្អុយជារៀងរាល់ថ្ងៃផងចំណាស់ទៅពេលឈឺអត់លើ18ចឹងទៅទិញថ្នាំយកមក 4-5,000 បើទៅខ្ចីគេក៏គេអត់ឲ្យដែរខ្ចីខាងតកែចាចឹងខ្ចីគេគេអត់ឲ្យគេថាយើងអត់មានលុយសងគេចឹងណាដោយសារយូរមិនបានលក់អូខ្ញុំខ្សោយអាសាខ្សោយវិលមុខតែដែរបានទៅប៉ែទេទិញតែថ្នាំចាឈឺចកេះឈឺអីចឹងឈឺដៃឈឺជើងដោយសារតែជីវភាពខ្សត់ខ្សោយនិងមានបន្ទុកច្រើនចំណែកអ្នកស្រីនូខំត្រូវប្រឹងរើសអេបចាយឲ្យបានច្រើនតាមតែអាចធ្វើទៅបានដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃមានកូនក្នុងបន្ទុក8នាក់អ្នកស្រីនូខំត្រូវរ៉ាប់រងបន្ទុកនេះជាមួយប្តីខណៈកូនអ្នកស្រី5នាក់ទៀតក៏ត្រូវឈប់រៀនដើម្បីមករើសអេបចាយដូចអ្នកស្រីដែរអត់មានលុយអីអីចាំកូនកូនច្រើនកូន8នាក់រើសសំរាមទាំងអស់ចុះកូនកូនបានរៀនបានសូត្រទេរៀនតូចតូចហើយអាបងរៀនសាមញ្ញរើសអចាយធំធំចាស់បើយើងអត់អូនបើយើងជួយរើសគ្នាហ្នឹងបានអីហូបតាន់ធ្វើម៉េចបើម៉ែអត់យើងមកនៅហ្នឹងអត់មានដីមានធ្លីជួលដីគេនៅហើយយើងមិនរោ
កូនច្រើនរបស់ខ្ញុំកូនច្រើនដល់8អ្នកនោះបើរាតាឪហ្នឹងម៉ែមិនតាន់ទេតាន់ហូបទេមួយថ្ងៃបានតែ2-3ម៉ឺនហ្នឹងចេះតែរើទៅកុំឲ្យតែយើងក្រាន់បាយជាងថាយើងកុំលួចគេក្នុងមួយថ្ងៃគ្រួសារធំមួយនេះរកចំណូលបានប្រហែល50,000រៀលដើម្បីទិញម្ហូបអាហារប្រចាំថ្ងៃ50,000រៀលគឺអាចត្រឹមតែផ្គត់ផ្គង់មួយថ្ងៃប៉ុណ្ណោះវាគាត់ថាបានមកទប់ទួលម្ហូបចាំមាត់ច្រើនហើយចៅមួយទៀត10អ្នកជាងហើយយើងទាំងម៉ែទាំងឪទាំងកូនទាំងចៅនិយាយដល់ចំណុចកូនក្នុងបន្ទុកទាំង8នាក់អ្នកស្រីនូខំថាមានតែកូន3នាក់ទេដែលបានទៅរៀនសូត្រនៅឯសាលាចិត្តជាម្ដាយគឺចង់ណាស់ឲ្យកូនបានទៅរៀនសូត្រដើម្បីមានចំណេះដឹងទៅថ្ងៃខាងមុខកុំឲ្យមានវាសនាលំបាកដោយឪពុកម្ដាយតែដោយសារអំរែកគ្រួសារធ្ងន់ពេកទើបតម្រូវឲ្យកូន5នាក់ផ្សេងទៀតត្រូវមករើសអេបចាយលើកំណត់សម្រាប់ដូចអ្នកស្រីដែរថាបានរៀនខ្លះនៅរៀននៅសាលាអេស៊ូពួកយើងអ្នកក្រអត់ហើយតែពេលយើងមានជីវភាពណាស់ឲ្យទៅរៀននេះក្រៅទៀតនៅនេះទៅអេស៊ូជួយជួយគាត់អីជួយថាឲ្យបានរៀនទូចទូច3 2នាក់ហ្នឹងគេយក3នាក់អញ្ចឹងគេយកម្នាក់បងមួយខែ20,000ចន្ទបដោះគ្នាឲ្យតាបានតុបតុបស៊ីឲ្យតារស់រស់ទៅមានសល់អីហីទៅចង់ឲ្យកូនរៀនដល់ពោះពោះដែរតែយើងខ្លាចយើងអនាគតទៅទៅមុខទៀតយើងអត់ឲ្យមានសមត្ថភាពឲ្យកូនរៀនចង់ឲ្យកូនរៀនតែចប់ចប់ដែរហ្នឹងតែយើងក្រអញ្ចឹងយើងទៅរើយណាបានឲ្យវារៀនទៅមុខទៀតតែចូលរៀនសាលារដ្ឋគឺលុយហីมันអត់អីណាគ្នាហើយយើងអត់មានអីជីមានអីទៀតតែចេញសាលារដ្ឋតើមានរបស់ជីហើយយើងគ្មានហងនៅពេលស្មេសួរថាចង់ចេញពីទីតាំងនេះហើយបដូររបរចិញ្ចឹមជីវិតផ្សេងទេអ្នកស្រីនិយាយដោយមិនស្ទាក់ស្ទើរនៅក្នុងចិត្តថាចង់ចេញណាស់តែខ្លួនពុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីចាប់យកមុខរបរថ្មីចង់ដែរតែយើងធ្វើម៉េចវិញយើងគ្មានអីរាវចេញទៅក្រៅរងថ្ងៃបានប្អូនទៅជួលដីឯណៅជួលដីជួលធ្វើផ្ទះអត់ទូទូចឯណៅព្រោះតែគ្មានដីស្រែចម្ការនៅឯស្រុកកំណើតចំណែកអ្នកស្រីញៀបណនដែលមានស្រុកកំណើតនៅឯខេត្តព្រៃវែងវិញខំវិចខោអាវមកជាមួយប្តីនិងកូនដើម្បីមករើសអេបចាយនៅកំណត់សម្រាមក្នុងខណ្ឌដង្កោសប្តាហ៍អ្នកស្រីគ្មានជាប់បន្ទុកកូនកូនទេមានតែចៅ2-3នាក់ប៉ុណ្ណោះដែលត្រូវមើលថែតែអ្នកស្រីញៀបណននៅមានបន្ទុកធ្ងន់មួយទៀតគឺជាប់បំណុលធនាគារចេះមកតាមតាមគេទៅយើងដឹងមុខរបររស់ស៊ីអីមកតាមគេខាងខ្ញុំគេមកមុនណាហើយខ្ញុំទៀតមកក្រោយគេទៅមកហ្នឹងហើយបើយើងមកនៅស្រុកក៏គ្មានអីហូបដែរទៅ3-4ថ្ងៃទៅមកវិញទៅបដីធ្លីលក់អស់ខ្ញុំជាពាក់អង្គការនៅ1,500ទៀតពាក់ពីដើមមក5,000ណាលោកគ្រូយកដោះឥឡូវនៅជាង1,000ទូចាស់ចាំងទៅឈឺយារតិចតិចទៅបាំងទៅទៅរកអី
ដល់មួយថ្ងៃពីរថ្ងៃហ្នឹងទៅលក់បាន100,000អញ្ចឹងទៅ3ថ្ងៃ3អ្នកម៉ែកូនហើយបើយើងហូបមួយថ្ងៃចូល50,000វាថ្លៃម្ហូបបន្លែតោកមកយើងទិញគេទាំងអស់ខ្លួនឯងគិតទឹកអវិនមានសារអីទិញសារគាត់ថាដីនឹងមិនយើងជួលគេសំពីនៅវ័យកាន់តែចាស់ជំងឺរំរិតកាន់តែច្រើនអ្នកស្រីញៀបណនដែលមានវ័យ53ឆ្នាំទៅហើយនោះទទួលចង់បានបានសមត្ថភាពឬជំនួយសង្គមណាមួយដែលអាចឲ្យគ្រួសាររបស់អ្នកស្រីទទួលបានថវិកាប្រចាំខែដើម្បីដោះតល់ជីវភាពខ្ញុំឃើញចង់បានលោកគ្រូបើយើងនឹងធ្វើម៉េចខាងខ្ញុំគេជួយដែរឥឡូវធ្លាក់មកបានតាំង60,000គេយកអាយុ60ឡើងបាន60,000 3,000បើខែមុនហ្នឹងអើ60,000 2,000គេបាក់ឲ្យរកខែនឹងគេឲ្យចាស់ចាស់គេយកពីអាយុ60ឡើងឥឡូវទំនេរដៃពីរើសសម្បកអេតចាយប្រភពម្នាក់ទៀតសុំមិនបញ្ចេញអត្តសញ្ញាណបានឲ្យដឹងថាការងារជាអ្នករើសអេតចាយនេះមិនប៉ះពាល់ដល់សុខភាពអ្វីទេមិនប៉ះពាល់ដល់សុខភាពលោកទេព្រោះលោកឈរនៅក្រោមកម្ដៅថ្ងៃរហូតអ្នកអត់រកនៅរូយ៉ាងណាស្អាយមេឃវាក្ដៅពេកឥឡូវដូចថាវាឡើងចាញ់ថ្ងៃទាំងអស់គ្នាពីច្រើនឲ្យយើងអ្នករកថ្ងៃឬរកយប់អីចឹងចិត្តហប់ញើសអីចឹងដល់ពេលអញ្ចឹងມັນដូចយើងធ្វើការណាញោមធម្មតាធម្មតាវិញបាទអពមានថាតាក់ទងមួយជំងឺអីឆ្លងអីទេមិនតែយើងធ្វើនឹងនឹងកន្លែងមេរោគអញ្ចឹងអត់មានជំងឺឆ្លងវិញអត់ទេសាយយើងនៅចិត្តញើសនេះនិយាយរួមយើងនៅហាថ្ងៃហើយចេញចិត្តញើសទេបើយើងអត់ចេញចិត្តញើសវានិយាយរួមត្រូវឈឺសូម្បីតែយើងដើរទៅដល់មុខហ្នឹងក៏វាចិត្តញើសវាហូរវាក្តៅពេកហ្មងដល់ពេលអញ្ចឹងវាដូចថាចិត្តជំងឺអីដែរវាត្រូវវាថាចេញតាមញើសយើងទៅអញ្ចឹងមានអីមកឆ្លងកាត់អីមកយើងកាត់ទេសូមជម្រាបថាទីលានចាក់សម្រាមថ្មីស្ថិតក្នុងខណ្ឌដង្កោនេះគឺមានការយាមកាមយ៉ាងតឹងរឹងពីសន្តិសុខនិងមានការហាមឃាត់មិនឲ្យបុគ្គលផ្លាច់មុខចេញចូលក្នុងបរិវេណទីតាំងនោះឡើយ